តបងបែកមួយឲ្យឌីថតហើយតាមិនមកហ៎វាអត់ខនិកមកយូចង់មកបែកចង់ដឹងរឿងហ៎ស្វាណាឌីថតហើយទៅឌីថតហើយយោយទៅពេញមកសូមមករូបនឹងយេស៊ូវប្រិមត្តទូទាំងនៃជនដែលកំពុងតាមដាននៃការផ្សាយផ្ទាល់របស់ភ្នាក់ងារសារព័ត៌មានប៉ុស្តិ៍យូបាទនេះគឺជាការនៃគួរថ្នាក់ចរាចរណ៍មួយដែលបរិសុទ្ធម្នាក់បើករថយន្តមកគ្រឿងម៉ាកលុចស៊ីស RX300 ដែលពាក់ស្លាកលេខភ្នំពេញ PO15-41បាទគឺបើកតាមបណ្ដោយផ្លូវរង្វង់មូវត្តភូមិហ្នឹងប្រិមត្តគឺគាត់មកត្រង់តែម្ដងប្រិមត្តគាត់គាត់អត់បត់រង្វង់មូទេគឺគាត់មកត្រង់តែម្ដងបណ្ដាបុកខឿនបាទបណ្ដាហើយរេមកបុកដល់មុខនេះទៀតប្រិមត្តបណ្ដាលឲ្យបែកកង់ហើយរថយន្តផ្ទុះពងផងដែរហើយតែសំណាងល្អមែនទែនគឺមិនបង្កឲ្យមានអ្នករងរបួសនោះទេបាទរហ័សការនេះណាគឺនៅអានឹងរង្វង់មូវត្តភូមិតតែម្ដងប្រិមត្តផ្លូវនេះគឺអត់មានលេខទេបាទគឺនៅមកដុំនៅណាស់ឋានទូដូសាលីក៏អីដែរប្រិមត្តបាទគឺនៅជិតនឹងវត្តភ្នំនេះតោះឯណោះបាទដែលស្ថិតក្នុងសង្កាត់វត្តភ្នំឋានដូនពេញរាជធានីភ្នំពេញបាទដែលរជននេះផងដែរគឺរងការខូចខាតកង់ខាងមុខបាទបែកកង់ទូពងសុខភាពទាំងសងខាងបាទទូពងសុខភាពបែកកញ្ចក់ប្រិមត្តបាទក្រុងមួយបោះបាទនេះប្រិមត្តហើយរថយន្តនេះដែរមកអលុចស៊ី RX300 បាទតែពាក់ស្លាកលេខភ្នំពេញ PO15-41គឺនៅនឹងរង្វង់មូវត្តភ្នំយើងផ្ទាល់តែម្ដងបាទរង្វង់មូវស្នាហុកស្នែងកបីហ្នឹងប្រិមត្តកបីមានស្នែងហ្នឹងបាទមកយទៅអូបើខឿនផ្លូវវិញខ្ទេចតែម្ដងនេះឡើយបាទតិចមកប្រិមត្តថ្មអីបាទខឿនផ្លូវព្រមទាំងល្បឿនមកជេរបាទបកូលមួយទៀតបាទគឺគាត់បុកតាំងពីនោះមកប្រិមត្តបុកតាំងពីបុកឡើងតាំងពីជិតវងមូវត្តភ្នំមកបាទបុកឡើងលើសួនហុកកបីមានស្នែងប្រិមត្តហុកកបីហុកអីទេយកអីមើលអត់ទៅឃើញបាទនេះស្នាមកង់បាទមកត្រង់ឃ្លែចឹងហ្មងបាទបាទនេះស្នាមកង់មកគាត់បាទខាងខឿននេះអត់អីទេបាទបាទបុកតាំងពីហ្នឹងទៅម៉ាយតែខ្ទេចខ្ទេចអាខឿននោះវិញបាទតំណាងឲ្យអត់បន្តទៅបុកលបងអាគីអីគេប្រិមិត្តបាទដូចជាអាគីនៅម្ដុំវត្តភ្នំហ្នឹងប្រិមិត្តអត់ដល់មកទុក2-3មកជួនហ្នឹងណា
បានគាត់នេះគឺជាតកងរជនព្រះមហាបាទទំហំនៃការខូចខាតគឺខ្លាំងមែនទែនបាទបើយើងមកគាត់គឺជាម្ចាស់រថយន្តហើយបើតាមការបញ្ជាក់ពីគាត់ហ្នឹងគាត់ថាគាត់ដូចបាទល្ងឹតមុខមកផាំងទៅមិនគាត់ហូបស្រាបន្តិចបន្តួចបាទគាត់ល្ងឹតមុខមកផាំងទៅបើកឡើងបុកខឿនហ្នឹងតែម្ដងបាទបាទរងការខូចខាតខឿនដាក់សួនបាទខឿនដាក់ជុំវិញសួនចិត្តវត្តនោះហ្នឹងតែម្ដងតាមខាងខោអីគាត់ណាតែតាមដងវិញមកបាននេះជាបងចាំបានសួស្ដីយងបាននេះចាំយងតែបងចាំយងតែគាត់ថាដល់នៅដៃអាហើយនេះវាជាគ្រឿងលោកសោវិញហើយប៉ះឡានទេប៉ះឡានទេបើកទៅណាទៀតព្រៃបុយសិនអងវិញបើកទៅណាដងទៀតបានទេបងអាចជាម្ដងទៀតបានទេថាគ្រោះថ្នាក់ចរាចរណ៍ហ្នឹងមុនដំបូងយ៉ាងម៉េចបងបានឡើងការគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺខ្ញុំអត់មានបំណងធ្វើអីមួយទេគឺខ្ញុំបើកមកដោយសុវត្ថិភាពរបស់ខ្ញុំប៉ុន្តែខ្ញុំអត់ដឹងថាកន្លែងហ្នឹងគឺមានខឿនតែអីបងទៅមកពីណាដែរមុនពេលកាខ្ញុំមុនទៅមកហ្នឹងគឺខ្ញុំហោះចាប់អីទីទួចបាទប៉ុន្តែខ្ញុំដឹងបរិវេណវត្តភ្នំហ្នឹងគឺខ្ញុំដឹងបាទណាបាទប៉ុន្តែខ្ញុំបងចាញ់ពីខាងណាមកវិញដែរបងខ្ញុំចាញ់ពីខាងមកតលេខាងមកតលេមកតលេមកតលេចាហៅស្អីខាងខាងណាដឹងតែមកតលេបងត្រីអូខាងសារត្រីមកវិញខ្ញុំបាត់ឡានមកណាខ្ញុំបាត់ឡានមកហើយគឺខ្ញុំក៏អត់ដឹងថាកន្លែងនេះគឺគាត់មានដល់ហ្នឹងថាមានទេដូរបាទខ្ញុំអត់ដឹងថាមានខឿនកន្លែងហ្នឹងទេដាក់លុយបាទខ្ញុំអត់ដឹងខ្ញុំបងបើកកង់បងមូលខ្ញុំបើកកង់កលងមូលបាត់ភ្នំបងបើតមកដល់កន្លែងកាត់ហើយហ្នឹងដោយសារបងល្ងឹតភ្នែកឬមួយក៏យ៉ាងម៉េចបានជ្រុលមកឡើងលើខឿនហ្នឹងខ្ញុំអត់ដឹងថាខ្ញុំងឹតថ្ងៃឬក៏មិនងឹតថ្ងៃបងអញងប់ងួយឬក៏មិនក្នុងស្ថានភាពស្រវឹងបងផុតពីល្ងាចមកឬក៏មិនបងចាត់ថាខ្ញុំស្រវឹងក៏បានចាត់ថាខ្ញុំអត់ស្រវឹងក៏បានប៉ុន្តែគឺខ្ញុំកន្លែងហ្នឹងគឺខ្ញុំដឹងខ្ញុំដឹងថាបរិវេណហ្នឹងគឺខ្ញុំដឹងថាមានអវ័យមួយកន្លែងដែលគ្រោះថ្នាក់បាទបងឯងកាត់លឿនហ្នឹងអត់លឿនទេបងលឿនមិនក៏ឆ្ងងកាត់អាទួលខ្ពស់ហ្នឹងបងអឺទួលខ្ពស់ហ្នឹងណាតើបងម្ចាស់ឡាឥឡូវក៏សមត្ថកិច្ចគាត់លោកហៅហើយបាទហ្នឹងហើយបងទៅតាមគាត់ទៅបងនោះបងបាទក្រោយឆ្នាំខ្ញុំបាទគេមករីគាត់គឺជាម្ចាស់រថយន្តលុចស៊ីបាទ X300 បាទលោកគាត់សមត្ថកិច្ចដឹកទៅប៉ុស្តិ៍ហើយប្រមិត្តគាត់មានស្ថានភាពក្នុងសបឹងខ្លាំងដែរបាទចរាចរណ៍នេះយើងធ្វើការជាមួយឡើងនេះក្រុមទូកក្រុមមកបាទ
អត់ដឹងតែគាត់ទៅមានអារម្មណ៍ថាសល់ទៀតបាទបងអាចជាគាត់នៅសល់ជាសវងហ្នឹងបាទអត់ទាន់ស្មានបានរបួសដល់បាទប្រិមត្តនេះគឺជាហេតុការណ៍ឧណ្ណរាចរ1បាទបរោះម្នាក់ស្វឹងបើកប្រជាជនមកលុចសៀកអាច300ពណ៌ទឹកមាសដែរពាក់ស្លាកលេខភ្នំពេញ PO 15041គឺបានបុកឡើងលើខឿនបណ្ដាយរងការខូចខាតខ្លាំងមែនទែនប្រិមត្តបាទហេតុការណ៍តោះគឺនៅក្នុងរងងួរភ្នំបាទដែលស្ថិតក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញហើយរថយន្តនេះដែរគឺសមត្ថកិច្ចកំពុងតែតោងទៅខាងខាងរាជរផងដើម្បីស្ទួយយករថយន្តបាទយកទៅរសាទុកនឹងរងចាំដោះស្រាយទៅតាមនីតិវិធីច្បាប់ផងដែរអរគុណប្រិមត្តវត្តមានរបស់ខ្ញុំបាទលីដានសូមអរគុណសូមជម្រាបលា